រដូវរងានៅសតវត្សឆ្នាំ1125មហាជីងនាយលោកមហាសុងតបសុងអត់មានសមត្ថភាពបរាជ័យរហូតភូមិភាគកណ្ដាលពោពេញដោយសង្គ្រាមរាជរស់នៅដោយវេទនាចំពោះការប្រមាថទាំងឡាយគឺមិនអាចបំបាត់នៅកំហឹងពួកមន្ត្រីទេពេលដែលម្ខាងទៀតពោពេញទៅដោយចម្រៀងរបាំស៊ីហ្វូដែលមិនទាន់បញ្ចប់គេទុកហានជើជាពៀនជើហើយម្ខាងទៀតគឺជាអ្នកមានចំណេះនៅភូមិភាគកណ្ដាលក៏បានក្រោកឈរឡើងដើម្បីសង្គ្រោះប្រជារាស្ត្រហើយក៏បានសម្រេចជារឿងដំណែលអ្នកក្លាហានក្នុងសម័យសង្គ្រាមលោកចាឈប់សិននៅខាងក្រៅត្រជាក់ខ្លាំងណាស់មិនក៏មិនចូលទៅខាងក្នុងផឹកស្រាក្តៅជាមួយបងប្អូនខ្ញុំដើម្បីឲ្យកក់ក្តៅលោកខាត់ដំណើររបស់ខ្ញុំតើលោកមានបំណងអ្វីទៅមិនក៏មិនឆាប់និយាយបានឆាប់មកលោកអាចារ្យខ្ញុំនិងបងប្អូនខ្ញុំកំពុងតែផឹកស្រាឃើញលោកអាចារ្យធ្វើដំណើរទាំងត្រជាក់ទើបអញ្ជើញលោកសូមលោកកុំប្រកាន់និយាយខ្ញុំផឹកស្រាឯងបើលោកទាំងពីរចង់ចាប់ខ្ញុំនោះមិនចាំបាច់និយាយបាត់បានច្រើនទេចូលមកហៃបោះអត់យកទៅទៅហៃហៃហៃយកអាចទៅហៃយកទៅយកហៃអាហៃបោះយកទៅយកហៃហៃបោះយកទៅអ្ហាវងតាឈិនឈិនក្បត់ម្នាក់នេះខ្ញុំនឹងតាមវាអររយៈពេលជាង10ថ្ងៃទើបអាចកាត់ក្បាលរបស់វាបានសម្រាប់បានល្អឈិនក្បត់ហើយនឹងជន់ជាតិជីងនៃស្លាប់ក្រំផ្លែដើររបស់ឈឿជាជីខ្ញុំគឺមានច្រើនណាស់ប៉ុន្តែមិនដែលសប្បាយចិត្តដូចថ្ងៃនេះទេគឺដោយសារតែខ្ញុំបានស្គាល់កូនចៅនេះតតទាំងពីរការពិតពួកខ្ញុំគ្រាន់តែរត់ចេញពីសង្គ្រាមមិនចង់នៅក្នុងតំបន់ជនជាតិឈិញទើបមកទីនេះត្រូវហើយកុំមានថ្ងៃណាមួយខ្ញុំនឹងយកលំពេញគ្រួសារយ៉ាងខ្ញុំវាយប្រហារដើម្បីមហាសុងចាំដល់កូនពួកខ្ញុំធំឡើងត្រូវឲ្យពួកវាធ្វើកិច្ចការខ្លះជូនមហាសុងអ្នកតាពីមានចិត្តបែបនេះគឺផ្សានណាស់មិននឹងស្មានថាឈិញជួយខ្ញុំក្រោយពេលបានជួបនៅរອບអានអ្នកក្លាហានធានស៊ីងហើយនៅគួកសេធានតាំងពីអ្នកតែបើជាធ្វើឲ្យពួកគេត្រូវទទួលទោសជាជនក្បត់ហើយនឹងធ្វើឲ្យរាជការតាមសម្រាប់ទៀតបងធានទុកកាំពីខ្លួនគូសេធានយ៉ាងធានស៊ីជូនក្បត់តាពីរនាក់ឆាប់ចុះចាញ់ហើយប្រគល់ជីវិតឲ្យយើងភ្លាមមកយើងយ៉ាងធានស៊ី
តើពួកចង់ធ្វើអីត្រឡប់ទៅសើមនាការជាមួយយើងព្រៀងទៅកុំឲ្យមានទូធ្ងន់ធ្ងន់ចូលចូលជិះក្បត់ថាធំឯតរអាចជាមួយយើងផងចង់ចាប់ខ្ញុំហ៎ប្រាប់ខ្ញុំថាមានទូស្អីសិនទៅគឺមានលិខិតចាប់ខ្លួននេះអ្នកតូគួនសៀវធានយ៉ាងធានស៊ីននៅភូមិតកូលនីវខេត្តលីវអានរួមគំនិតនៅពួកចៅមានបំណងអាក្រក់ត្រូវចាប់ខ្លួនមកកាត់ទោសភ្លាមពីហានជើងសារលិខិតប្រធានតំបន់លីអានឬក៏រឿងដែលប្រហែលថ្ងៃមុនអាចារ្យឈាវសម្រាប់ពុទ្ធធានបែកការបងធានលិខិតចាប់ខ្លួននេះមានផតាងទេបងប្រុសនិយាយជាមួយពួករាជការមិនច្បាស់ទេតម្លីការឡប់ពន្ធនេះសិនទៅចាំគិតទៀតខ្ញុំគ្រាន់តែមកជាមនុស្សដើម្បីឡើងសាវនាការរកខុសត្រូវបើសិនជាហ៊ានតដៃនោះគឺមានទោសទ្វេដងហើយពួកជាងអត់មានល្មើសច្បាប់ទេយកល្អទៅសាវនាការបោះស្រាច់បងប្រុសនិយាយជាមួយពួករាជការតែនេះគឺមិនច្បាស់លាស់ទេសិយុដល់អ្នកបងចាក់ចិត្តទៅទីនេះទោះពួកបងបងធានទោះស្លាប់រួមពួកយើងនៅជាមួយគ្នាពួកយើងមិនទៅណាទេថាប្រុសទៅរត់ទៅបងធានទៅបងធានអ្នកបងធានរត់ទៅអូខេអូខេចាំរត់ទៅអាបូនជាទូជាសម្រាប់ទាហានអត់មានពាក់ព័ន្ធដល់ពួកយើងទេយើងទៅជាមួយពួកគេទៅល្អជាងបងប្រុសពួករាជការគឺដើរធ្វើបាបគេពួកគេសម្លាប់ពួកយើងបងប្រុសវិញជួយបាយទៅពួកខ្ញុំព្រមទៅជាមួយបងប្រុសចុះក្បត់ហើយមកខ្លាចស្លាប់ទេអាប៉ូនបាយខ្លាំងប្រាប់ឈ្មោះយើងមកយើងមិនដូរឈ្មោះមនុស្សតកោទេយើងមានតកោគួនឈ្មោះគួនធៀទើមានន័យថាទេវតាក៏មានចិត្តសន្តោប្រណីឲ្យលឺច្បាស់ហើយនោះហើយយល់នោះឯងគួរតែទៅប្តឹងយមរាជតែម្ដងទៅហ៎ចាប់ឡាប់ចូលអូសម្រាប់ចូលក្បត់តែពីរនាក់នេះចូលទៅសម្លាប់妈妈
ឆាប់រត់ទៅចង់នៅជាមួយគ្នាមិនទៅទេទៅមិនគួយសម្រាប់វាចូលមិនគួយបងចាំទៅបងប្រុសបងប្រុសបាញ់ព្រួយសម្រាប់វាចូលឯអស់ទៅបងប្រុសបាញ់ព្រួយទៀតអីបងប្រុសអីត្រូវមើលតែប្អូនថ្លៃនឹងអ្នកបងអីបងប្រុសទៅបងប្រុសអូនធីងមើលថែអាឈីងកុំភ្លេចថ្ងៃនេះទៅធ្វើជាកូនប្រុសដើមទ្រូងប្រាំហាត់យ៉ាបងប្រុសយ៉ាយ៉ាបាញ់ព្រួយបាញ់ព្រួយសម្រាប់វាទៅយ៉ាជាច្រើនថ្ងៃហើយទើបខ្ញុំដឹងថាពីមុនអ្នកក្លាហានគក់អ្នកក្លាហានយ៉ាងគឺត្រូវតែហ៊ានសងសម្លាប់នោះគឺជាតំបន់របស់អ៊ុនយានហុងលៀតដែលជាព្រះអង្គម្ចាស់ឆាវរបស់ប្រទេសជិញមូលហេតុនោះដោយសារតែអ៊ុនយានហុងលៀតត្រូវរបួសធ្លាប់ត្រូវស៊ីយុជួយសង្គ្រោះបានសម្លាប់វាតាពួកអាចក៏ស្អីសម្លាប់វាទៅស៊ីយុឡើយខ្ញុំខ្ញុំទៅបងទីបងទីហេហេខ្ញុំទៅទៅយូទៅយូបងទីទៅយូបងទីទៅយូខ្ញុំទៅបងទីជួយខ្ញុំផងយូបងទីបងទីទៅយូបងទីស៊ីយូយ៉ាអីបងធានអាបងធានជួយស៊ីយូស៊ីយូបងធានស៊ីយូហេស៊ីយូបងធានស៊ីយូមិនអីទេមិនអីទេលេងអីហើយមិនអីទេមិនអីទេបងធានឯណានបងគាត់នៅខាងមុខត្រូវពួកទៅហ៊ានចាប់បាត់ទៅហើយហ៎អូនអូននៅទីនេះចាំបងណាបងបងទៅជួយគាត់សិនបងធានបងសន្យាជាមួយខ្ញុំថាទោះជាពួកយើងស្លាប់ក៏ត្រូវស្លាប់ជាមួយនឹងគ្នាដែរបងធានបងប្រុសស្លាប់ហើយបងប្រុសស្លាប់បាត់ហើយបងទៅតែការពារណាបងការពារសាច់ឈាមគ្រួសារគួកកុំអីបងកុំតែអីបាទទេវតាអាណិតអាសូរយើងប្រកាសជប់បានជប់គ្នាទៀតបងធៀនជួយផងជួយខ្ញុំផងបងធៀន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 លោកខ្ញុំតើលោកខ្ញុំតើ Let's go! Let's go!
ជួយខ្ញុំផងអនប្រះអ្នកបងអាណាបងធានគាត់ទៅណាហើយពួកយើងចាញ់ល្បិចអាដេរឆាននោះបងប្រុសស្លាប់បាត់ហើយតាអាម្នាក់នោះជាអ្នកណាទៅអាម្នាក់នោះឈ្មោះទូនធៀមទៅអ្នកមកការពុតអាចចង់បសិទ្ធទូនធៀមទៅរួមកំណត់ជាមួយនឹងជនជាតិជីងឯងទេគំតែថ្ងៃមុនខ្ញុំឆ្លងកាត់ភូមិតកូននាងខ្ញុំមិនអាចធ្វើឲ្យកូនលោកមានតនស្មោះត្រង់ទៅពីបែកបាក់គ្រួសារទេលោកបងគក់ខ្ញុំនឹងសងសឹកគំនុំឈាមជូនលោកបងដើម្បីលួងលោមវិញ្ញាណខណ្ឌលោកបងចោលស្រាប់តែមកដល់ហើយឯងក៏យកផ្ទះដល់ក្ដាស់ក្នុងហៀបបអាត្មាមកចាំណែនាំអ្នកខ្លាំងទៅ7ជាងណាត់ឲ្យលោកស្គាល់សូមគោរពគ្រប់មកនេះខ្ញុំទៅព្រះវិហារព្រះជគុណដើម្បីសួរសុខទុក្ខតែសោះនៅក្នុងនោះថាព្រះជគុណអញ្ជើញខ្ញុំមកជួបជុំនៅឲ្យជួយសៀនឥឡូវនេះខ្ញុំក៏បានគិតដែរ
ថាព្រះជគុណប្រកាសជាអញ្ជើញមិត្តភ័ក្រមកទីនេះគឺពិតជាអញ្ជើញមែនលើលបិឈ្មោះជុំចម្លែកទាំង7នៅជើងណោះថ្ងៃនេះបានជួបគឺពិតជាមានសំណាងបិជិតមែនបងពួកខ្ញុំ7នាក់រហស្សនាមជុំចម្លែកទាំង7ជើងណោះគឺសត្វតែជាសត្វចម្លែកបងប្អូនខ្ញុំលើលបិឆាងជុនជឺស្នេហាយុទ្ធធរហើយរឹតតែសរសើរថែមទៀតថាបដិជគុណជើងមុខគឺជាមនុស្សដែលចិត្តកក់ក្ដៅតែគាត់មានអ្វីប៉ះពាល់ដល់លោកចាខ្ញុំនឹងព្រះជគុណអត់ស្គាល់គ្នាគឺគ្នាគំនុំអ្វីទេឲ្យតែព្រះជគុណប្រគល់មនុស្ស2នាក់ថ្ងៃក្រោយខ្ញុំនឹងទៅព្រះវិហារហ្វាហួសំទុះព្រះជគុណហើយប្រគល់ដល់ណាទៅខ្ញុំមានមិត្តភក្តិ2នាក់ត្រូវខាងរាជការហើយនឹងទៅហ៊ានជិញធ្វើបាបជាអកុសលគេបាត់បង់ជីវិតប្រពន្ធមេម៉ាយរបស់ពួកគេគ្មានទីបងឯងអ្នកក្លាហានខើនិយាយតែមើលតើរឿងនេះខ្ញុំមិនគួររវល់ដែរទេខ្ញុំថាឲ្យប្រពន្ធមិត្តភក្តិរបស់លោកអាចារ្យនោះគឺជាអ្នកដែលមិនដែលស្គាល់បបោពលខ្ញុំបានដឹងទៅហើយនោះក៏ប្រកាសជាជួយដែលរឿងនេះមិនអាចបដិសេធបានទេត្រង់គឺខ្ញុំចង់ឲ្យប្រតិជនប្រគល់នៅស្រីដ៏កំសត់នោះប្រតិជនគឺជាអ្នកបុគ្គលហេតុអីក៏រិះសាស្រីមេម៉ាយក្នុងព្រះវិហារមិនប្រគល់ឲ្យខ្ញុំអ្នកទាំង7ជាអ្នកស្នេហាយុត្តិធម៌សូមគិតមើលមូលហេតុនេះទៅលោកលោកមកបកាយយើងសង់ចោលម៉ាស៊ីននៅចំបកាយទៀតថ្ងៃនោះអាតកោគុណបានចាប់ប្រពន្ធមិត្តភក្តិខ្ញុំទៅឃុំក្នុងមន្ទីររបស់គេពេលដែលខ្ញុំទៅដល់អាចារ្យចៅម៉ាស៊ីននោះក៏ចាប់ប្រពន្ធរបស់លោកពួកចាក់ចេញទៅខ្ញុំនឹងតាមរហូតដល់វិហារស៊ីយានរបស់ព្រះរាជគុណខុមមុខព្រះរាជគុណខុមមុខដឹងថាមិនអាចបិទបាំងរឿងនេះដូច្នេះក៏លួចផ្ទេពួកគេចេញទៅវិហារហ្វាហួរនៅទីនេះអ្នកទាំង7ជាអ្នកពោះក៏ពិតជារួមកំណត់ជាមួយនឹងអាចារ្យសិទ្ធិកោគុណដែរលោកនិយាយប្តីប្តោះពេកហើយអាចារ្យជឿបដិជគុណឈើមុខបានសំសិលរាប់សិបឆ្នាំទៅហើយគាត់ពិតជាកំពូលសង់ដល់ល្បីពីដើមមកពួកខ្ញុំគឺគ្រប់ដល់វិហារវាងហួរគឺជាវត្តអារាមដ៏ពិសិដ្ឋនៅតំបន់ជាសិញមិនដឹងអាចលាក់ទុកមនុស្សស្រីទៅទឹកដីធំធេងតែជាជនបោកប្រាស់គេអាចារ្យឈឿបើលោកនិយាយចឹងលោកមិនជឿសម្ដីរបស់ពួកខ្ញុំទេខ្ញុំគ្រាន់តែជឿភ្នែករបស់ខ្ញុំណាអាចារ្យឈឿតើពេលនេះមានន័យថាម៉េចទៅរឿងនេះមិនពាក់ព័ន្ធជាមួយអ្នកទាំង7ទេបើពួកលោកលោកដៃនៅក្នុងរឿងនេះទុកថាខ្លួនឯងឆ្លាតជាងគេនោះខ្ញុំក៏អត់មានសមត្ថភាពដែរមានតែសារល្បងឈ្នះចាញ់ជាមួយនឹងពួកលោកលោកសិនជាខ្ញុំចាញ់នោះទោះអ្នកទាំង7ជាអ្នកសម្ដែងចុះបើអញ្ចឹងសំលោះអាចារ្យសម្រេចឲ្យហើយទៅមើលទៅថ្ងៃនេះអ្នកទាំងអស់គ្នាប្រកាសជាត្រូវលោកដៃហើយអញ្ចឹងក៏មកទូថាខ្ញុំប្រហើនឲ្យសោះសំខាន់គឺសិលធម៌ជាមុនអ្នកទាំងអស់គ្នាផឹកស្រាមកពេញសិនទៅចាំលោកដៃបានទេសុំជើងជឿនHold it!
ៅវេកឈប់ហើយស្រាក់ឡោយុយុមកទៅយុអាចារ្យបងប្អូនខ្ញុំលើកជូនអូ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 មកក៏មានសម្លេងទៅហ៊ានចោលផ្លែព្រះរាជគុណជាមុខអ្នកក្លាហានជាងណានពលលោកបែរជារុងគំនិតជាមួយនឹងធានជីងនៅតែនៅតាំងខ្លួនជាអ្នកស្នេហាយុទ្ធធរទៀតអ្នកណាថាពួកខ្ញុំរុងគំនិតខ្ញុំមិនបានកំដរទេរឿងនេះគឺមិនទាន់បានចប់ទេអាចារ្យជឿលោកកុំយល់ច្រឡំណាពួកខ្ញុំអត់មានហៅធានជីងមកទេត្រូវហើយត្រូវហើយខ្ញុំនិយាយច្រឡំមកពលលោកជាអ្នកក្លាហានមិនក៏ទៅហៅតែធានជីងមកជួយបែបនេះខ្ញុំអត់ខ្ញុំអត់មានរុងគំនិតជាមួយធានជីងទេត្រូវហើយទុកខ្ញុំជាមនុស្សខ្វាក់មែនទេមានន័យថាម៉េចខ្វាក់នឹងវាយ៉ាងម៉េចអ្នកក្លាហានទាំងឡាយអាត្មាពិតជាទទួលការពឹងផ្អែកពីសិស្សប្អូនខ្លួនមកមែនហើយទទួលទាន3-4នាក់ហ៎បណ្ឌិតជគុណមិនក៏មិនឆាប់មានសង្ឃដីកាអាយ៉ាអត់ធម្មខ្លះចាឈឺនេះសំឡប់គេផ្ដេកផ្ដាស់ណាដឹកក្នុងសបុតសិស្សប្អូនថាអាចាឈឺនេះវាជាគុណគេពូកែដូច្នេះទើបពឹងអាត្មាទទួលនៅក្មួយប្រុសគេនឹកទៅហេតុ3នាក់ទៀតអត់ធម្មមិនដឹងមូលហេតុក្នុងរឿងនេះទេគាត់ទទួលពួកគេគឺគ្រាន់តែចង់ជៀសវាងការកាប់សំឡប់គ្នាទៅក្នុងពួកគេមានស្រីដែរទេអត់មានទេគឺមានតែហេតុ4នាក់ចុះហេតុអីអាចារ្យនោះប្រកាសថានៅក្នុងនោះមានមនុស្សស្រីបាននេះថាមិនទៅហ៎អាចារ្យជួយធ្វើតែបាត់ទៅឆើឆើគេមិនមិនជាមនុស្សបង្ករឿងអត់មូលហេតុនោះទេត្រូវហើយគឺគ្មានគំរំនឹងអាត្មាទេក្នុងរឿងនេះប្រកាសជំនាញការយល់ច្រឡំអីហើយយល់ហ៎យើងចេញមនុស្សដែលសើប្អូនរបស់ប្រជាជនទទួលនោះចេញមកហើយយើងសាកសួរអាច្បាស់លាស់ទៅជុងក៏បានដែរអាត្មាមិនបានសាកសួរពួកគេមកចាត់ផងអាចារ្យប្រជាជននោះគឺពិតជាឆើឆើណាស់ឡើងមកដល់ភ្លាមចរិតគឺកាយសាហាវគេអត់មានទុកអ្នកគុណនិយមជាងណានេះនៅក្នុងកែភ្នែកគេនោះទេបើជាចិនគេតាំងខ្លួនជាអ្នកក្លាហាននៅភៀកខាងជើងដល់ភៀកខាងត្បូងគេចង់ធ្វើស្អីគេក៏អាចមិនបានទេហឺរឿងនេះចង់ប្រកដាប់ដៃមកដល់ស្រ័យមួយទល់នឹងមួយអ្នកណាក៏មិនបែរជាដៃគូគេដែរអ្នកនេះមកមិនល្អអ្នកនោះមកមិនល្អពិតជាអាក្រក់មែនទែនមកជាងយើងជួបទាំងអស់តែម្ដងទៅហើយយ៉ា8នាក់វាយម្នាក់មិនដូចជាអ្នកក្លាហានសោះយើងមិនចង់ផ្ដាច់ជីវិតគេទេយើងគ្រាន់តែចង់ឲ្យគេនិយាយរឿងនោះប្រាប់ប្រដាជគុណឲ្យបានច្បាស់លាស់តែប៉ុណ្ណោះទុបស្គប់ចិត្តបើសិនជាលេចលឺដល់ពិភពគុណថាប្រដាជគុណជើងមុខនិងអ្នកក្លាហានជើងណាមទាំង7ធ្វើបាបគ្នាតិចអញ្ចឹងគឺបំផ្លាញគេឈ្មោះរបស់យើងហើយអាចារ្យនេះគេជួបពីហើយថ្ងៃនេះយើងផ្ដោតស្លាប់ជាមួយនឹងគេហើយលោកអាចារ្យថ្ងៃនេះខ្ញុំបង្រៀនលោក
ពីរបៀបគ្រប់គេបងស្រីចូលបានស្នៃណាតើអស់គ្នាមានវិជាគុណប្រកែបែរជានៅជាមួយនឹងសងកំណាច់បន្ថោខ្លួនឯងទៅវិញហើយនៅបានបំរើធានជាងទៀតអាចារ្យឯងនេះក្អេងក្អាងហ៊ានមកធ្វើប្រហើននៅភៀកខាងត្បូងផងហ真你也等着啊包地棍啊家教训ยังมาโดนสาบไปมพร้อมก็หัวสังัดจิบจอจริงให้หนึ่งสิกัวเวกันนะเลือดตุ้งหันสนามโอเคพักเถอะป้าน
ៅខាងក្រៅកុយសៀមកុំប៉ះពាល់ជីវិតចាកុំរត់ដល់យឺតយឺតកុំរត់យ៉ាបើលោកប្រើកម្លាំងធៀតឈាមដល់កាន់តែលឿនគឺឈាមជប់ដៃគោហើយអាចនេះត្រូវតែងប់យើងសុខចិត្តស្លាប់ល្អជាងយើងមិនអត់ក្បាលដាក់ឯងទេបបប្របបប្របបប្រជាចុងឡៃជាពលចូលបេះដូងឯងហើយឯងប្រោសនេះទៀតមើលមនុស្សសមន្តាជនជឿយើងនេះស្លាប់ក្រោមដៃជនថោកទាបដូចជាពួកឯងទេបើយ៉ាងទីណាបាទបាទជញ្ញាハハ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 ក្រុមតែជារងទះសាហើយមានការយល់ច្រឡំខ្លះខ្លះមនុស្សល្អអីយើងសម្លាប់គេសិនចាំគិតទៀតស្ដាប់អធិបាលទៅដាក់កំបិតចុះទៅអូដាក់កំបិតពិឃាតចុះខ្លាចខ្លួនជីព្រះហើយហឺយើងជីស្មៅត្រូវជីទាំងឬកុំឲ្យរឿងវែងឆ្ងាយយ៉ាកុំអីអាយអូអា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 សងចោលមកទៀតយើងយើងសម្រាប់ឯងសិនចាំគិតទៀតនេះយ៉ាយ៉ាងីងអូយអូមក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 
ម៉េចក៏មានសំលេងមនុស្សស្រីលោកឈឹងឈឹងលោកឈឹងទៅជើងឈឹងផងណាស់គេណាអ្នកបងគាត់លោកឈឹងទៅលោកឈឹងទៅលោកស៊ីរត់នេះទៅរត់ទៅបាទចាំទៅចាំទៅសម្រាប់អីលោកឈឹងទៅជាមួយលោកធ្វើបាបឲ្យខ្ញុំកណ្ដាលវិជ្ជានេះណាទាំងអស់គ្នាគឺអាត្មាជាអតិរជននោះខុសហើយនប់ទុកដល់ទាំងអស់គ្នាអាត្មាមិនគប្បីនឹងទាំងអស់គ្នាចាំជាឆ្លៀវបីអ្នកណាក៏ដឹងប៉ុន្តែបងប្អូនខ្ញុំទាំង7នាក់មិនមែនទៅប្រលប់ប្រភពគុណទេលើកនេះយើងស្រាប់តែចាញ់ល្បិចជន់ថោកទៀតដល់ល្ងីល្ងើបើលេចលឺទៅខាងក្រៅប្រកាសជាធ្វើឲ្យអ្នកខ្លាហានក្នុងលោកសាចំអកគួរដោះស្រាយយ៉ាងម៉េចទៅសូមអាចារ្យណែនាំផងទុកពេលរបស់សិលខដោះស្រាយវិញទៅអាចារ្យឈាវប្រើដល់គ្រប់ទីកន្លែងអត់ទុកអ្នកផ្សេងនៅក្នុងកែវភ្នែកទេរឿងនេះមិនបាច់សួរបងប្អូនខ្ញុំទេខ្ញុំធ្វើការឆេះឆាវដោយល្មមខ្លៅខ្ញុំនៅទីនេះសូមទោសអ្នកទាំងអស់គ្នាអភ័យទោសខ្ញុំផងហើយរឿងនៅក្នុងពិភពគុណបងប្អូនខ្ញុំគឺគ្មានមុខមាត់ទៅរវល់ទៀតទេហើយតើអាចារ្យកិនក៏មកបង្ករឿងអត់មូលហេតុទៀតបងប្អូនខ្ញុំអាចរស់នៅបន្តដោយស្ងប់ស្ងាត់និងសុខសាន្តហើយលើកនេះខ្ញុំធ្វើឲ្យខូចការថ្ងៃក្រោយខ្ញុំមិនឈានជើងចូលដែនដីនេះទៀតទេហើយរឿងប្រជាគុណជាមុខថ្ងៃក្រោយប្រគល់ឲ្យខ្ញុំចុះខ្ញុំនឹងសម្ដាប់ជន់ក្បត់ដោយផ្ទាល់ដៃដូច្នេះពេលនេះខ្ញុំសូមលាអ្នកទាំងអស់គ្នាថុំសិនអូលោកវៃបងប្អូនខ្ញុំរបួសធ្ងន់ណាស់សម្ដៅលើពាក្យមួយម៉ាត់នឹងឲ្យចង់ចប់រឿងអញ្ចឹងមែនទេសម្ដីលោកបងខឹងមានន័យថាម៉េចទៅឲ្យតែខ្ញុំមានលទ្ធភាពខ្ញុំនឹងអនុវត្តភ្លាមពួកខ្ញុំមិនអាចទ្រាំនឹងកំហឹងនេះទេសូមលោកជួយណែនាំផងខ្ញុំត្រូវនៅអាវុធសំណត់បើគុំតែលោកបងខើឲ្យថ្នាំបសាបខ្ញុំខ្ញុំស្លាប់បាត់ហើយបើពួកយើងបានប្រយុទ្ធគ្នាទៅហើយអាត្មាព្រមចុះចាញ់អញ្ចឹងសូមលោកអាចារ្យទុកអាវុធនៅទីនេះខ្ញុំនៅដោះលែងលោកទៅវិញដើមគឺជាអាវុធដែលខ្ញុំយកមកការពារខ្លួនគឺដូចជាដំងដៃរបស់លោកបងខើអញ្ចឹងលោកចង់ថាខ្ញុំខ្វក់ខ្ញុំមិនហ៊ានទេថ្ងៃនេះពួកយើងគឺសុទ្ធតែរបួសធ្ងន់មិនទាន់ដឹងឈ្នះចាញ់នៅថ្ងៃនេះឆ្នាំក្រោយខ្ញុំជួយលោកអាចារ្យមកម្ដងទៀតការប្រមាថទីខាងមិនទាន់បានបំបត្តិកំហឹងមន្ត្រីពេលណាបញ្ចប់ទៅយើងបរទេសឆ្លងកាត់តំបន់ឆាងហិនឡាងខ្ញុំមកបានយកអ្វីមកទេកំមិតពីដើមនេះគឺខ្ញុំទុកជូនដល់កូនអ្នកទាំងពីរបើសិនជាគេចាប់កំណើតមកកំមិតខ្លីទាំងពីរអ្វីតបថាវាក្លេប៉ុន្តែវាមុតខ្លាំងណាស់ថ្ងៃក្រោយឯឲ្យកូនគោរបស់លោកសម្រាប់សត្រូវការពារខ្លួនហើយ10ឆ្នាំក្រោយបើសិនជាខ្ញុំមានជីវិតខ្ញុំនៅមកម្ដងទៀតហើយបងរៀនវិជ្ជាគុណដល់កូនអ្នកទាំងពីរទោះបីជាត្រូវប្រកួតយ៉ាងម៉េចក៏ដោយ
តើអ្នកទាំងអស់គ្នាអាចស្ដាប់កម្រិតរបស់ខ្ញុំសិនបានទេអ្នកខ្លាចជាងណានយើងប្រយុទ្ធជាមួយនឹងគេទីតាំងហើយនឹងពេលវេលាប្រគួតពីដើមមកគឺឲ្យគេជាអ្នកជ្រើសរើសទាំងអស់ណាកម្រិតរបស់ខ្ញុំបើអ្នកទាំងអស់គ្នាយល់ថាមិនសមរម្យទេខ្ញុំសូមនិយាយទុកជាមុនចុះគឺខ្ញុំចាញ់មិនបាននិយាយមិនឈឺទេនិយាយចុះមជ្ឈបាយរបស់ខ្ញុំពេលវេលាគឺអាចពន្យារពេលបន្តិចតែគឺការប្រកួតវិជ្ជាគុណនិងសមត្ថភាពពិតរបស់ខ្ញុំតទល់នឹង7នាក់មិនត្រឹមតែប្រកួតវិជ្ជាគុណទេត្រូវប្រកួតចិត្តអំណត់ហើយនឹងការតស៊ូប្រាជ្ញានិងល្បិចល្បោចចាំមើលទីបញ្ចប់តើអ្នកណាជាអ្នកក្លាហានពិតប្រកបទៅល្អណាស់កាន់តែពិបាកគឺកាន់តែល្អបើប្រកួតការលួចឆ្នាំគូយន់ហើយនឹងចាប់ខ្មោចខ្ញុំមិនមែនជាដៃគូរបស់លោកអាចារ្យទេប៉ុន្តែខ្ញុំមិនដែលប្រកួតលួចស្ទាបឆក់ជាមួយនឹងល្បងជូទេលោកបានឆាននិយាយទេសរុបសេចក្តីទៅគឺដើម្បីជួយអ្នកចំនួនក្រោយដែលមានចិត្តស្មោះត្រង់ទើបយើងជួយវាតបគ្នាដូច្នេះយើងត្រូវតែនិយាយដល់រឿងនេះវិញអ្នកដែលត្រូវអាចារ្យម៉ាស៊ីតគុណធីនធើចាំទៅគឺជាប្រពន្ធរបស់គូសេធានក្រៅពីលបងខើដែលមើលមកឃើញអ្នកទាំងអស់គ្នាបានឃើញច្បាស់ណាខ្ញុំចំសម្ដីគេបានខ្ញុំមិនបំភ្លេចរហូតចំពោះប្រពន្ធយ៉ាងធានស៊ីងត្រកូលប៉ៅឥឡូវនេះមិនដឹងថានៅឯណាទេត្រកូលប៉ៅគឺមានតែខ្ញុំទេដែលធ្លាប់ឃើញអ្នកទាំងអស់គ្នាបែរជាមិនស្គាល់ហើយអ្វីដែលយើងត្រូវប្រគល់លើកនេះដូច្នេះមជ្ឈបាយនោះគឺលោកឲ្យពួកខ្ញុំទៅជួយតកូលីលោកទៅជួយតកូលប៉ៅអ្នកណាជោគជ័យអ្នកនោះជាអ្នកឈ្នះតើមែនទេចំពោះរឿងជាមនុស្សថ្មីត្បិតថាមិនងាយប៉ុន្តែមិនអាចលំបាកដល់អ្នកក្លាហានទាំងឡាយទេគំនិតរបស់ខ្ញុំគឺលំបាកជាងនេះតែទៀតតើចង់យ៉ាងម៉េចទៀតស្ត្រីទាំងពីរសន្តិមានទេពោះក្រោយពេលដែលជួយពួកគេហើយត្រូវរៀបចំឲ្យបានស្រួលបួលចាំពួកគេបង្កើតកូនហើយខ្ញុំនឹងមករៀនដល់កូនរបស់តកូលយ៉ាងអ្នកទាំង7បង្រៀនដល់កូនរបស់តកូលគក់កន្លងហួរ18ឆ្នាំកូនទាំងពីរសន្តិអាយុ18ឆ្នាំខ្ញុំនឹងអស់លោកជួបគ្នានៅយានឥឡូវនៅតំបន់ជាស៊ីងដើម្បីឲ្យកូនទាំងពីរប្រកួតក្បាច់គុណចាំមើលតើសិស្សរបស់អ្នកណាពូកែជាងឬមួយសិស្សអ្នកទាំង7ពូកែជាងបាទពួកយើងជួយប្រកបាទបាទម្ដងពេលនេះត្រកូលីត្រូវធន់តើសម្លាប់តើគាត់ធ្វើយ៉ាងម៉េចទៅត្រូវហើយរឿងនេះត្រូវពឹងលើសំណងហើយបើទេវតាខ្ញុំឈ្នះលោកមានអ្វីត្រូវនិយាយទៀតបានជាមេម៉ាយអ្នកភេកកំព្រាជាកិច្ចការនៃស្នេហាយុត្តិធម៌ទោះបីពួកខ្ញុំបែបមិនឈ្នះក៏ខ្ញុំអាចធ្វើរឿងវាបានល្អដែរល្អនិយាយបានល្អបើអ្នកទាំង7ព្រមបម្រើកូនចៅតកូលគក់នៅទីនេះខ្ញុំសូមអរគុណអ្នកទាំងអស់គ្នាជួយលបងគក់ដែលបានស្លាប់ទៅអាចារ្យឈាវកម្រិតរបស់លោកដូចជាល្បិចច្រើនមែនសម្ងាត់លើសំនៀងរបស់លោកចង់ឲ្យជន់ចម្លែកទាំង7ជាងណានធ្វើការប្រឹងប្រែងជួយលោកអស់18ឆ្នាំមានអីល្អសាច់លើល្បីថាអ្នកក្លាហានជាងណាស្នេហាយុទ្ធធរជួយដោះស្រាយជំងឺជួយដឹកផ្ទាល់គឺមិនដូចសោះហើយវាយ៉ាងម៉េចល្បីតែឈ្មោះលោកលោកលោកពីបុរាណមកអ្នកក្លាហានពិតប្រាកដតែមិនមិត្តភក្តិទទួលគ្រប់ឧបសគ្គនិងលះបង់ជីវិតរបស់ជូតើបងធ្លាប់ឮឈ្មោះអ្នកជាងជីងខើគ្រូសាជូពួកជាជួយដល់គេលះបង់ជីវិតដើម្បីគុណធម៌ទេតើពួកគេមានតថ្លៃហើយប្រកាន់ច្រើនទេលោកអាចារ្យនិយាយត្រង់ខ្ញុំដឹងខុសហើយណាអ្នកក្លាហានជាងណានទាំង7ព្រមទទួលយករឿងនេះចុះណាថ្ងៃនេះគឺថ្ងៃ24ខែ3ថ្ងៃត្រង់នៅពេលនេះ18ឆ្នាំក្រោយខ្ញុំណាត់អស់លោកជួបគ្នានៅយានឥឡូវដើម្បីឲ្យអ្នកក្លាហានក្នុងលោកមើលឃើញយ៉ាងច្បាស់ថាណែណាជាអ្នកក្លាហានពិតប្រាកដនោះលោអាចអត់តកូលគួរអាចស្រាប់ឲ្យបានច្បាស់ឯងត្រូវទៅរស់នៅដល់ល្អប្រសើរ16ឆ្នាំក្រោយលើតំបន់វាលខ្សាច់
យុទ្ធសាស្ត្រល្អមិនបានទេអន្តរសាគ្រោះថ្នាក់ណាស់អាយ៉ាបងចាប់មិនទម្លាក់អន្តរខ្មៅទៅជួយអន្តរសាផ្លាំទៅអន្តរសាត្រំណេះបានហើយបងឲ្យលឿនឡើងទៅប៉ាអន្តរខ្មៅអាចជោគជ័យគេប្រើយុទ្ធសាស្ត្រដ៏ខ្លាំងបំផុតគង់គង់ទៅឡើយនាំគ្នាមើលឲ្យច្បាស់ទៅមើលពីយុទ្ធសាស្ត្រធ្វើសង្គ្រាមខ្ញុំដឹងហើយបងប្រើយុទ្ធសាស្ត្រស្អីទេចាប់មិនទម្លាក់អន្តរខ្មៅទៅអន្តរសាជិតងាប់ហើយបងឲ្យលឿនឡើងអីយ៉ាអូស្រីនេះចប់មែនណាហើយចុះហត់ធ្លូមកជឿអាចារ្យតែទាំងអស់មកពុកឥឡូវឡាអូគាត់ថយហើយបាញ់ទៅបាទពុកអូហឺជឿពេលហើយណាជឿពេលអានិយាយតែមើលជឿពេលមើលតែល្បននឹងកំពក់អន្តរីតឡាពិបាកបានទម្លាក់ដោះពាក្យចាស់ពោលថាកំឡុងចុងក្រោយនេះធ្នូគឺខ្សោយមែនទែនរិញមិនទាន់ដល់អន្តរីផងគឺធ្លាក់បាត់ទៅហើយឡូបើឯងស្ដាប់ណាអ្នកបាញ់ត្រូវនោះគមីរវត្តធំអឡូឡូណាស់ឡូណាស់ឡូណាស់គួរចេញអន្តាគួរចេញអន្តាមកហើយគួរចេញគួរចេញគួរចេញមកហើយអន្តរីសាមានសង្ឃឹមហើយមានសង្ឃឹម